OK អញ្ចឹងយើងចូលមកដល់លំហាត់លេខ3របស់យើងអញ្ចឹងចំពោះលំហាត់លេខ3ហ្នឹងគេគ្រាន់តែឲ្យយើងទៅសេចំនួន complex ដែលគេឲ្យហ្នឹងជាទម្រង់ពេជ្រគណិត form អញ្ចឹងដំណោះស្រាយសំណួរ A គេឲ្យ1បូកទៅនឹង1បូកនឹងឬ2កតា e នៅលើ1ដក e ឬ3អញ្ចឹងដើម្បីបំលែងវាបានអានេះយើងគុណនឹងដើម្បីបំបត្តិ e ពីភាគបែងយើងគុណនឹងខ្នំឆ្លាស់ភាគបែងមកអញ្ចឹងអានេះខ្ញុំសុំគុណនឹងឥឡូវយើងគុណនឹងយើងគុណនឹង1បូកនឹង e ឬ3ហើយផ្នែកខាងក្រោមយើងគុណទៅនឹង1បូកនឹង e ឬ3ដូចគ្នាចឹងនេះយើងគុណនេះយើងបានណាចឹងអានេះយើងអាចទៅសេវា1បូកទៅនឹង1បូកទៅនឹងរឹស2គុណនឹង e កតាឲ្យ1បូកទៅនឹង e ឬ3នៅលើ1ដក e នៅលើឬ3កតា1បូក e ឬ3ចឹងអានេះខ្ញុំយកអានេះមកដោះស្រាយមួយសិនណាខ្ញុំខ្ជិលសេវាចឹង1បូកទៅនឹងតែ1បូកនឹង e ឬ2ចឹងនេះឬ2គុណនឹង e កតាឲ្យ1បូកទៅនឹង e ឬ3ចឹងយើងធ្វើអាហ្នឹងសិនចឹងអានេះយើងគុណពលាតវាសិនមកណាហើយចាំយើងផ្ដុំផ្នែកពិតតាមផ្នែកពិតផ្នែកនិមិត្តតាមផ្នែកនិមិត្តចឹងអានេះយើងបានយើងបាន1បូកទៅនឹង e ឬ3បូកកតា1បូកទៅនឹងឬ2នៃ e បូកឲ្យ1បូកឲ្យរឹស2នៃ e ការ៉េឬ3ចឹងវាស្មើនឹងនេះតុងដដែល1បូកនឹង e ឬ3ហើយយើងបាន e បូកនឹង e ឬ2ហើយយើងបានដកនឹងកតា1បូកនឹងរឹស2នេះគុណនឹងរឹស3អញ្ចឹងអានេះវានៅសល់1ដកនឹងរឹស3ដកនឹងអានេះរឹស6បូកទៅនឹង e រឹស3បូកទៅនឹង1បូកទៅនឹងរឹស2ចឹងអានេះយើងផ្នែកយើងបានផ្នែកពិតផ្សេងផ្នែកនិមិត្តផ្សេងណាគេអញ្ចឹងអានេះយើងឃើញថានេះយើងអាចស៊ីសងសម្រួលវាបានថែមទៀតអញ្ចឹងវាអស់តែប៉ុណ្្នឹងហើយមួយទៀត1បូកដកនឹង e ឬ3កតា1បូកនឹង e ឬ3អូខេអញ្ចឹងអានេះយើងចូលតាមរូបមន្តណាអញ្ចឹងយើងបាន1លើកជាការ៉េតមកដកនឹង e ឬ3លើកជាការ៉េស្មើនឹងនេះអក្សរ1អានេះ e ការ៉េបានបូកនឹងហើយចេញមកវាបាន3ស្មើនឹង4 គេអញ្ចឹងយើងយកវាមកជំនួសមកអញ្ចឹងយើងបាន1បូកនឹង1បូកនឹងរឹស2នៃ e នៅលើ1ដកនឹង e ឬ3ស្មើទៅនឹងអានេះគឺយើងរកឃើញណាដោយសារតែភាគបែងរបស់វាគឺ4ដូចគ្នាអញ្ចឹងយើងអាចបំបែកវាមួយមួយបានអញ្ចឹងអានេះវានៅសល់តែ1ដកឬ3ដកនឹងឬ6នៅលើ4ហើយបូកទៅនឹង e អានេះវានៅសល់ឬ3បូកនឹងឬ2បូកនឹង1នៅលើ4ដូចគ្នាអូខេអញ្ចឹងសំណួរ A របស់យើងគឺចប់ណាតែប៉ុណ្ណឹងហើយយើងចូលមកដល់ B របស់យើងជាង B របស់យើងគេឲ្យ1បូកនឹង e ស្វ័យគុណ5អញ្ចឹងអានេះយើងអាចបំបែកវាតាមទម្រង់ធម្មតាក៏បានឬក៏យើងចង់ធ្វើតាមទម្រង់ត្រីកោណមាត្រក៏ល្អដែរក៏ប្លែកដែរហ្នឹងអញ្ចឹងខ្ញុំធ្វើតាមទម្រង់ត្រីកោណមាត្រមួយណាអញ្ចឹងតាមទម្រង់ត្រីកោណមាត្រយើងត្រូវរក r យើងត្រូវរកតម្លៃ data របស់វាអញ្ចឹងណាអញ្ចឹងខ្ញុំរក r របស់វា r របស់វាគឺស្មើទៅនឹង1បូកទៅនឹង1វាស្មើទៅនឹងឬ2ហើយ data របស់វាគឺស្មើទៅនឹងតង់នៃដក1 x លើ y អញ្ចឹងអានេះ1នៅលើ1អញ្ចឹងតង់1ស្មើអតង់1គឺស្មើទៅនឹងផៃលើ4អញ្ចឹងយើងអាចទាញបានណាយើងអាចទាញ1បូកនឹង e ស្មើទៅនឹងសេជាទម្រង់នៃកោណមាត្រគឺរឹសនៃ2កតាឲ្យកុសផៃលើ4បូកនឹង e ស៊ីនផៃលើ4អញ្ចឹងយើងមាន1បូក e អញ្ចឹង1បូក e ស្វ័យគុណ n យើងប្រើតាមរូបមន្តហ្នឹងមកអញ្ចឹងយើងមាន form ណាអញ្ចឹងយើងបាន1បូក e ស្វ័យគុណ5អញ្ចឹងវាស្មើនឹងអានេះយើងចំណាំ form ណាអានេះយើងមាន z ស្វ័យគុណ n វាស្មើនឹង r ស្វ័យគុណ n កតាឲ្យកុស n អានេះកុសអានេះកុស n ផៃបូកនឹង e ស៊ីននេះនៃ n ផៃដូចគ្នាណាចានេះវាប្រែប្រួលតាមអានេះ data អានេះ data ដូចគ្នាណាអញ្ចឹងយើងប្រើតាមរូបមន្តហ្នឹងមកអញ្ចឹងអានេះវាស្វ័យគុណ5អញ្ចឹងយើងបានឬ2ស្វ័យគុណ5កតាឲ្យកុសអានេះយើងជំនួស5ផាយនៅលើ4បូកនឹង e ស៊ីននៃ5ផាយនៅលើ4អូខេហើយយើងបំបែកវាមកអញ្ចឹងយើងបានឬ2ស្វ័យគុណ5យើងអាចទៅសេបាន4ឬ2កុសនៃ5ផាយនៅលើ4បូកនឹង e ស៊ីន5ផាយនៅលើ4ជាងយើងដឹងថាកុស5ផាយលើ4ស្មើនឹងដកឬ2លើ2ហើយស៊ីន5ផាយលើ4ក៏ស្មើនឹងដកឬ2លើ2ដែរណាអញ្ចឹងយើងជំនួសបាន4ឬ2កតាឲ្យដកឬ2នៅលើ2បូកទៅនឹង e ឬ2នៅលើ2ចឹងមកដល់ចំណុចនេះយើងគុណអានេះបញ្ចូលមក យើងគុណមកយើងបានវានៅសល់តែអានេះយើងសម្រួលទៅ4ឬ2កតាឲ្យដកឬ2នៅលើ2បូកបូកនឹង4ឬ2កតា e ឬ2នៅលើ2អញ្ចឹងអានេះយើងសម្រួលអានេះគុណគ្នាទៅវាបាត់អស់ហើយវានៅសល់តែអានេះនៅសល់តែដក4ដកនឹង 4e អូខេអញ្ចឹង b របស់យើងយើងរកឃើញណាអូខេអញ្ចឹងយើងចូលដល់ C C របស់យើងគឺ1បូក e សេគុណ2000នៅលើ e ដកឬ3សេគុណ1000ជាងខាងលើគឺ1បូកទៅនឹង e សេគុណ2000នៅលើ e ដកនឹងរឹស3សេគុណ1000អញ្ចឹងអានេះយើងអាចប្រើតាមទម្រង់មិញបានណាអានេះយើងផ្ដាច់មួយមួយមកហើយយើងស៊ីសងគ្នាតាមក្រោយអញ្ចឹងដំបូងខ្ញុំសូមរកផ្នែកខាងលើសិនណាអញ្ចឹងអានេះយើងទៅសេវាជាទម្រង់ធម្មតាសិនមកអញ្ចឹងដោយសារតែយើងដឹងអានេះហើយស្រាប់ណាអញ្ចឹង1បូក e យើងអាចសេជាទម្រង់ត្រីកោណមានបានមិនអញ្ចឹងអញ្ចឹងយើងបានរឹស2កតាយកុសផាយនៅលើ4បូកនឹង e sin ផាយលើ4អញ្ចឹងយើងមិនហត់រកទៀតណាដោយសារតែយើងដឹងខាងលើយើងរកភាសាហើយជាងយកអានឹងមកប្រើហ្មងទៅអញ្ចឹងយើងប្រើដូចរូបមន្តមិញ1បូក e ស្វ័យគុណ2000ជាងយើងបានអានេះឬ2ស្វ័យគុណ2000កតាឲ្យកុសនៃអានេះ2000ផាយនៅលើ4បូកនឹង e sin 2000ផាយនៅលើ4ដូចគ្នាជាងនេះវាចឹងអានេះឬការ៉េនៃស្វ័យគុណ2000យើងអាចទៅសេបានអានេះ2000ចែកនឹង2ទៅវាបាន1000ណាអញ្ចឹងយើងបាន2ស្វ័យគុណ1000នៅលើកុស2000ចែកនឹង4វាបាន500ផាយបូកនឹង e sin 500ផាយអូខេអញ្ចឹងយើងប្រើតាមលក្ខណៈខ្ញុំកុំភ្លេចមកអានេះ2ស្វ័យគុណ1000នេះកុស500ផាយកុស500ផាយស្មើ1ណាអានេះ sin 500ផាយគឺស្មើនឹង0អញ្ចឹងអានេះ1បូកនឹង 0e អញ្ចឹងវានៅសល់តែ2ស្វ័យគុណ1000ណាអូខេអញ្ចឹងយើងបានអានេះហើយអញ្ចឹងអានេះយើងដោយសារតែខ្ញុំឃើញអានេះវាស្វ័យគុណ1000ដូចគ្នាណាអញ្ចឹងខ្ញុំសេរីអាហ្នឹងធ្វើម៉េចឲ្យវាចេញជាទម្រង់ចេះបានយើងសម្រួលអាហ្នឹងចោលអញ្ចឹងខ្ញុំយកអាហ្នឹងមកដោះស្រាយមួយទៀតអញ្ចឹងយើងមាន e ដកនឹងរឹស3អញ្ចឹងយើងរក r របស់វាសិនមកយើងអាច r របស់វាគឺស្មើទៅនឹងអានេះលើកវាជាការ៉េទាំងអស់ទៅគឺវាបាន r របស់វាគឺអានេះអត់ចប់ការ៉េទេអញ្ចឹងវាបាន2ហើយតេតារបស់វាគឺដកនឹងគឺ1នៅលើដកឬ3 1លើដកឬ3អញ្ចឹងវា5ផាយនៅលើ6 បូកទៅនឹង e ស៊ីនៃ5ផាយនៅលើ6ចឹងយើងប្រើលក្ខណៈដូចគ្នាមកណាអញ្ចឹងអានេះ e ដកនឹងរឹស3ស្វ័យគុណ1000ស្មើនឹង2ស្វ័យគុណ1000កុសនៃអានេះ1000គុណនឹង5ទៅវាបាន5000ផាយនៅលើ6បូកនឹង e ស៊ីន5000ផាយនៅលើ6ដូចគ្នាអញ្ចឹងអានេះយើងទុកនៅដដែលកុស5000ផាយចែកនឹង6វាសម្រួលទៅវាបាន2500ផាយនៅលើ3កុសនៃ2500ផាយចែកនឹង3បូកនឹង e ស៊ីន2500ផាយចែកនឹង3ដូចគ្នាអញ្ចឹងអានេះ2500ផាយយើងអាចប្របែកវាបានណាយើងអាចប្របែកវាបាន800អានេះ2500ផាយនៅលើ3យើងអាចប្របែកវាបាន833ផាយបូកទៅនឹងផាយនៅលើ3ណាគេអញ្ចឹងយើងអាចទៅសេវាបានអញ្ចឹងអានេះបើសិនជាកុសនៃ800ផាយ833ផាយបូកផាយលើ3អញ្ចឹងអានេះវាបូកទៅវានៅសល់តែផាយបូកផាយលើ3ណាដោយសារតែយើងគិតការសេះគូអញ្ចឹងវានៅសល់តែផាយនៅលើបូកផាយលើ3អញ្ចឹងយើងបានតែនៅសល់តែផាយលើ3អញ្ចឹងផាយលើ3ស្មើនឹងដក1លើ2អញ្ចឹងអានេះវានៅសល់តែស្វ័យគុណ1000អានេះគឺបានដក1លើ2អញ្ចឹងអានេះក៏បានដោយសារតែផ្ទុយមុំបើសិនជាអានេះដក1លើ2អញ្ចឹងអានេះវាប្រកាសជាដកឬ3លើ2អញ្ចឹង e ឬ3នៅលើ2អូខេអញ្ចឹងយើងបានណាអញ្ចឹងយើងទាញបានយើងជំនួសចូលវានៅក្នុងសមីការដើមមក1បូកទៅនឹង e ស្វ័យគុណ2000នៅលើ e ដករឹស3ស្វ័យគុណ1000អញ្ចឹងវាស្មើទៅនឹងខាងលើគឺយើងនៅសល់2ស្វ័យគុណ1000ខាងក្រោមគឺយើងនៅសល់2ស្វ័យគុណ1000 1នៅលើ2ដកនឹង e ឬ3លើ2អញ្ចឹងអានេះយើងអាចសម្រួលគ្នាចោលបានអញ្ចឹងសម្រួលគ្នាចោលយើងបោះអានេះមកខាងលើមកអញ្ចឹងយើងនៅសល់តែ1នៅលើ2បូកទៅនឹង e ឬ3នៅលើ2អូខេអញ្ចឹងចម្លើយលំហាត់លេខ3នេះគឺមានតែប៉ុណ្្នឹង